បងប្អូនរួមជាតិជាទីគោរពប្រមាណបញ្ហាស្ថានភាពនយោបាយនៃមេដាកម្ពុជាយើងគឺស្ថិតនៅក្នុងលក្ខណៈតឹងតែងគួរឲ្យបារម្ភបំផុតដូច្នេះនេតិខ្មែរក្រោកឡើងត្រូវតែព្យាយាមពុះពាររុករកការពិតដែលបង្កើតឡើងដោយរបបដេរីឆានដែលកំពុងតែរកគ្រប់មធ្យោបាយដើម្បីបង្គំរាមបន្លាច និងបោកប្រាស់ប្រជាប្រដ្ឋខ្មែរឲ្យលែងមានទំនុកចិត្តលើគណៈបកសង្គ្រោះជាតិហើយពួកគេខិតខំបង្ហាញពីអានុភាពនៃគណៈបកកណ្ដាលអំណាចដែលមានថ្មិលនេរិឆានហ៊ុនសែនជាមេខ្លោងចុះរៀងរៀបរហូតមកដល់អាញាធរធនៈមូលដ្ឋានភូមិឃុំគេនាំគ្នាបំពោងអំណាចរបស់ពួកគេឲ្យប្រជាប្រដ្ឋខ្មែរបានយល់ខុសថា មានតែគណៈបពាជាជនមួយគត់ដែលមានចិត្តគំនិតស្មោះត្រង់នឹងប្រទេសជាតិនេះជាល្បិចបោកប្រជារាស្ត្រខ្មែរដោយគ្មានការអៀនខ្មាស់ទាល់តែសោះនៅក្នុងរឿងអួតអាងរបស់ថ្មិលនេរិឆានហ៊ុនសែននេះយើងយល់ថាប្រជាពលរដ្ឋខ្មែរមិនដែលបានតាមដាននៅទង្វើរបស់ថ្មិលនេរិឆានហ៊ុនសែនទីនោះមុខជាជឿឬសំដីបោកប្រាស់នៃបុគ្គលនេះមិនខានឡើយយើងស្ដាយណាស់ ដោយគណៈបពាឆាំងឬគណៈបពាសង្គ្រោះជាតិជាគណៈបពាដែលក្រពុំមានដើមទុននឹងបង្កើតឲ្យមានប្រព័ន្ធផ្សព្វផ្សាយឲ្យបានទូលំទូលាយដោយគណៈបពាជាជនឬគណៈបពាយួនបង្កើតនោះឡើយម្លោះហើយការផ្សព្វផ្សាយព័ត៌មានសំខាន់ដែលជាប់តាក់ទងនឹងអាយុជីវិតរបស់ប្រជាជាតិមានការយឺតយ៉ាវក្នុងការផ្ដល់ព័ត៌មាននេះវាជាគ្រោះថ្នាក់ដល់មាតុភូមិរបស់យើងពិតប្រាកដណាស់ដូច្នេះ បញ្ហានេះវាមានភាពអយុត្តិធម៌ក្នុងការផ្ដល់ព័ត៌មានដល់ប្រជាពលរដ្ឋខ្មែរទូទៅដែលត្រូវដឹងនៅការពិតពីបញ្ហាប្រជាជាតិនេះមិនស្មើភាពគ្នាហើយគណៈបកប្រជាជនកាន់អំណាចរោគលេះមិនចេះអស់គឺបានរោគល្បិចបង្អាក់គណៈបកសង្គ្រោះជាតិមិនអាចតម្លើងស្ថានីយវិទ្យុព្រះអាទិត្យបានតាមបំណងរឿងនេះ មើលទៅដូចមានស្ថានភាពស្រាលតែការពុតវាជារឿងធ្ងន់មែនទែនគឺគណៈបកប្រជាជនធ្វើដោយចេតនាគឺគេធ្វើក្នុងចេតនាដើម្បីបដិបត្តិព័ត៌មានពីគណៈបកសង្គ្រោះជាតិទៅប្រជាពលរដ្ឋខ្មែរមិនឲ្យបានដឹងទាន់ពេលវេលាដោយបងប្អូនដឹងហើយថាការដឹងព័ត៌មានពិត នឹងទាន់ពេលគឺជារឿងសំខាន់បំផុតក្នុងទំនាក់ទំនងរវាងអ្នកដឹកនាំនិងប្រជាពលរដ្ឋដោយសារនៅពេលខាងមុខដល់ក្រោយនេះការបោះឆ្នោតជ្រើសរើសអាជ្ញាធរតាមសង្កាត់ឃុំភូមិនិងបានអនុវត្តទៅតាមគ្រោងការទុកមែនដូចខ្ញុំបានជម្រាបពីមុនរួចមកហើយថាគណៈបកប្រជាជនជាគណៈបកយួនបង្កើតនេះគណៈបកនេះមានគូនយោបាយមួយ គឺធ្វើយ៉ាងណាក៏ដោយឲ្យតែបានឈ្នះរហូតទោះជាប្រើវិធីថោកទាបបែបណាក៏ដោយក៏គូក៏ពួកគេអាចធ្វើបានទាំងអស់តែនៅចំពោះមុខភាពឃូឃៅនៃគណៈបកយួននេះប្រជាពលរដ្ឋខ្មែរត្រូវតែចេះប្រើសតិបញ្ញាចេះពិនិត្យពួកគញ្ជះយួននេះឲ្យបានល្អិតល្អន់មែនទែនគឺពួកនេះគេធ្វើអ្វីទាំងអស់ដើម្បីបម្រើចង្វាយយួនរបស់គេតែប៉ុណ្ណោះ នៅពេលនេះខ្ញុំសូមជូនកំហើញនឹងការយល់ដឹងពីអាញាធរខ្មែរនៅតាមព្រំដែនកម្ពុជាយួនកាលពីថ្ងៃទី 8 មករាឆ្នាំ 2017កន្លងមកនេះនៅចន្លោះបង្គោលព្រំដែនលេខ 147 និង 148 ស្ថិតនៅក្នុងឃុំថ្នាធ្នងស្រុកក្រំដួលខេត្តស្វាយរៀងមានក្រុមយុវជនមួយក្រុមនិងសកម្មជន តាមដានបញ្ហាព្រំដែនអះអាងថាយួនកំពុងតែមានប្រៀបយ៉ាងខ្លាំងក្នុងការបោះបង្គោលព្រំដែនដោយរំលោភជួលយ៉ាងជ្រៅមកក្នុងទឹកដីខ្មែរគួរឲ្យទូមនោះមែនទែនតទៅនេះខ្ញុំសូមលើកយកសម្ដីរបស់សកម្មជនយើងម្នាក់ដែលបានទៅឃើញនិងបានលឺផ្ទាល់ត្រចៀកថារដ្ឋាភិបាលខ្មែរយើងក៏ រដ្ឋាភិបាលខ្មែរយើងក៏ពិតអន់តែម្ដងគឺថានៅពេលដែលយើងទៅដល់ស្មានមិនទាន់ដល់ទេមែនទេទៅ
ជាទីគោរពតាមសម្ដីរបស់សកម្មជនដែលបានលះបង់ពេលវេលាដើម្បីទៅតាមដានមើលឲ្យឃើញច្បាស់នឹងភ្នែកគឺបានធ្វើឲ្យពួកគាត់ហួសចិត្តនិងមិននឹកស្មានដល់ថាអាញាធរដែលតំណាងរដ្ឋាភិបាលឌីរីឆាននៅកម្ពុជាសព្វថ្ងៃនេះមានគំនិតអន់កំសាក់និងគ្មានការស្មោះត្រង់នឹងប្រជាពលរដ្ឋខ្មែរគ្នាឯងផងទេជាការពិតណាស់ ដែលសកម្មជនទៅតាមដានមើលពីខ្សែព្រំដែនយួននឹងកម្ពុជានៅឃុំថ្នាធ្នងស្រុកក្រុមលួលខេត្តស្វាយរៀងកាលពីថ្ងៃទី8មករាកន្លងមកនោះគឺពួកអាញាធរដែលស៊ីប្រាក់ខែពីរដ្ឋាភិបាលនៃប្រទេសកម្ពុជាសោះតែពួកគេបែរជារត់ទៅប្រាប់យួនឲ្យមករៀបរៀងខ្មែរគ្នាឯងមិនឲ្យចូលទៅមើលខ្សែព្រំដែនទៅវិញអា កិច្ចប្រកិរិយាថោកទាបប៉ុណ្ណេះបងប្អូនអាចវិនិច្ឆ័យបានហើយថារដ្ឋាភិបាលឌីរីឆាននៅកម្ពុជាសប្តាហ៍នេះគេធ្វើការបំរើមេរបស់គេគឺយួននេះតែម្ដងអ៊ីចឹងហើយក្នុងរឿងបញ្ហាព្រំដែននេះដែលមានជាប់តាក់ទងទៅនឹងរឿងផែនទីខ្នាតមួយលើ120កដីរឿងមង្គូលដែលបារាំងបានបោះចំនួនជាង120កដី រឿងដែនសមុទ្រដែលបាត់7000គីឡូម៉ែត្រដុល្លារទៅសៀមនឹងយួននោះក្តីកុំសង្ឃឹមទៅលើគណៈបកប្រជាជននេះថាគេនឹងទៀមទាពីសៀមនឹងយួនមកវិញឲ្យសោះបើយើងមើលពីជ្រុងផ្សេងទៅទៀតដោយករណីនៃគណៈកម្មការព្រំដែនមាននាវាកំហុងនិងក្រុមរាជបណ្ឌិតសភាមានបណ្ឌិតសុកទូចជាដើមនេះចំជាក្រុមមនុស្ស ដែលលោកក្បាលឲ្យយួនមិនគួរប្រជាពលរដ្ឋខ្មែរអនុគ្រោះឲ្យតទៅសោះហើយដែលគួរឲ្យអនិច្ចាជាងគេនេះទៅទៀតអតីតមន្ត្រីការបរទេសហៅនាំហុងវិញចេញមុខមកបង្ហាញក្នុងកញ្ចក់ទូរទស្សន៍ខំស្រែកបំពងប្រាប់ប្រជាពលរដ្ឋខ្មែរថាទៅដាំដំណាំនៅលើដីយួនទៅវិញឯជនក្បត់ជាតិ ឌីរីឆានហ៊ុនសែនវិញខំស្រែកបំពងប្រាប់ប្រជារាស្ត្រខ្មែរថាគ្មានអ្នកណាមួយចង់ឲ្យបាត់បង់ទឹកដីទេតែធ្វើម៉េចបើនៅក្រោមអំណាចគេនិយាយរួមមកវិញបងប្អូនបានឃើញទង្វើនៃក្រុមគណៈបកប្រជាជននេះគឺមានតែការរំលោភជាតិសាសន៍ខ្មែរតែប៉ុណ្ណោះឯងដូច្នេះ ពេលបោះឆ្នោតជ្រើសរើសមេឃុំមេភូមិខាងមុខនេះសូមបងប្អូនកុំបោះឲ្យពួកដែលគ្រប់គ្រងគណៈបកប្រជាជននេះឲ្យសោះបើបងប្អូននៅតែងប់នឹងគណៈបកយួននេះតទៅទៀតមេដាកម្ពុជាយើងនឹងធ្លាក់ទៅក្នុងកណ្ដាប់ដៃនៃជនជាតិយួនអន្តរជាតិនេះមិនខានភ្ញាក់ស្មារតីស្វាងឡើងបងប្អូនរួមជាតិហើយ ជួយសង្គ្រោះមេដាកម្ពុជាយើងដែលកំពុងតែដង្ហោយហៅកូនចៅឲ្យជួយលោកនៅពេលដល់លំបាកនេះពិសេសបើបងប្អូនបានឮនៅសេចក្តីអំពាវនាវនេះហើយសូមមេត្តាជួយបន្តអំពាវនាវដល់បងប្អូនដែលមិនបានស្ដាប់វិទ្យុយើងនេះផងបាទពីខ្ញុំបាទជាតិផងសាវិទ្យុខ្មែរពិភពលោករៀបរៀងជូនបងប្អូនស្ដាប់ពីរដ្ឋមីនីសូតាសហរដ្ឋអាមេរិកដោយសេចក្តីគោរពរាប់អាន នឹងស្រឡាញ់ដល់ស្មោះសូមអាខ្វាងអាឌីរីឆានហ៊ុនសែនស្ដាប់សម្ដីវាម្ដងទៅមើលតែញ៉ឹងកុំខឹងខ្ញុំខ្ញុំនិយាយត្រង់ចូលបើមិននិយាយមិនត្រង់ធ្វើនយោបាយរដ្ឋមន្ត្រីធ្វើអីដោយសារតែអាត្រង់នឹងហើយដែលធ្វើនយោបាយរដ្ឋមន្ត្រីបានដល់30ឆ្នាំមកណា ហើយកុំមកចង់ព្រួលលេងលេងអានឹងព្រួលលេងមិននិយាយទេកុំសូវពេក
ឬសំដីរបស់មនុស្សម្នាក់នេះហើយយើងដឹងថាវាគឺជាអាសម្ដេចអីនឹងមែនតម្ដងហើយវាក៏រហូតដល់ផ្កើនឲ្យអ្នកដែលហ៊ានចេញមកតវ៉ាបាទពីអំពើអាក្រក់របស់វានឹងទៀតផងហើយកុំចង់បរិវត្តពណ៌បរិវត្តពណ៌កំពុងងាប់ហ្នឹងឥឡូវស្ងាត់ໄວទៅស្ងាត់ អាពួតសើបរិវត្តពណ៌វាទៅណាអស់ទៅមិនក៏មិនចេញមកអបអសាទរមនុស្សស្លាប់ច្រើនណាមនុស្សស្លាប់ច្រើនណាអបអសាទរមិនក៏មិនចេញមកទៀតបាត់ឲ្យឈឹងហ្មងដូច្នេះមិនបាច់ឆ្ងល់ទេរឿងជេរអាលំបលកាច់នេះនោះមនុស្សបែបនឹងយើងវាប្រហាជេរថ្មាស់តេះឌៀលវាស្ទើតែមិនលាស់មួយថ្ងៃទៅហើយបាទដូច្នេះ អនុញ្ញាតឲ្យយើងជេរគ្នាឯងខ្លះទៅដែលមកធ្វើឲ្យយើងខកចិត្តរហូតដល់មានអ្នកខ្លះចោទប្រកាន់លោកថាជាពួករបស់សត្រូវប្រភេទទុកអាសែនខាងក្នុងអាស៊ីខាងក្រៅអីនឹងទៀតផងតើលោកសំរង្ស៊ីជាអាសេតគឺជាទ្រព្យជាធនធានរបស់យើងឬមួយលោកជា liability គឺជារបស់ដែលធ្វើឲ្យខាតប្រយោជន៍ជាឧបសគ្គជាបំណុលនាំឲ្យយើងចាញ់មិនដែលឈ្នះនោះបានយើងបានផ្ដល់ឱកាសជូនលោកតាំងតែពីឆ្នាំ 1993ក្នុងឋានៈជារដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុរហូតមកដល់ពេលនេះក៏ជាង 20 ឆ្នាំទៅហើយលោកក៏អាយុ 70 ហើយដែរហើយអាខ្វាងវាហៅបង បាទប្រកាសណាស់ហើយយើងពូកែពូកែក៏ត្រូវយួនវាផ្ដាច់ផ្ដិលអស់គ្មានសល់សល់ក៏តែកំបាក់កំពុកប្រការមិនបានដូចចិត្តខ្ញុំដឹងថាសញ្ញាបត្រសញ្ញាឃើញមិនមែនជាកត្តាសំខាន់នោះទេមានចំណេះខ្ពងខ្ពស់វាគ្រាន់តែជួយបន្ថែមតម្លៃឲ្យបន្តិចទៀតតែប៉ុណ្ណោះគេចាំបាច់ត្រូវតែមានភាពវាងវៃឆ្លៀវឆ្លាតមានបទពិសោធន៍ចេះអត់ធន់ មានសេចក្តីក្លាហានហើយជាសំខាន់គឺត្រូវមានឱកាសគឺកាលៈទេសៈល្អជួយគេផង He has to be at the right place and the right time បើជា PhD ឬបណ្ឌិតបណ្ដុងហើយអាចជួយរំដោះប្រទេសបាននោះម្លេះស្រុកខ្មែរយើងឯករាជ្យអធិបតេយ្យចម្រុងចម្រើនយូរណាស់ទៅហើយ ព្រោះយើងមានប្រភេទបណ្ឌិតនេះស្ទើរតែថាគៀនឹងជើងបាទអរលោកនាងមានស្ដាប់ជាទីគោរពរាប់អានកាលពីម្សិលមិញក្នុងនាទីបង្ក្រប់ទឹករបស់ខ្ញុំស្ដីពីអបិយជំនឿរបស់ខ្មែរសម័យសម្ដេចមេចៅខ្ញុំបាននិយាយថាអង្គរវត្តឬអង្គរតូចឬពិស្ណុលោកាគឺជាមហាចៃដីរបស់ព្រះបាទសូរ្យវរ្ម័នទី 2 លោកហុកចេងស៊ីនីពីប្រទេសបារាំងក៏បានសរសេរមកសួរបញ្ជាក់ខ្ញុំថាខ្ញុំប្រកាសហើយឬដែលហ៊ានអះអាងថាអង្គរវត្តជាភ្នូរខ្មោចរបស់ព្រះសូរ្យវង្សរបស់ព្រះបាទសូរ្យវរ្ម័នទី 2 បាទខ្ញុំក៏តបទៅវិញថាខ្ញុំរៀនបុរាណវិទ្យាបានត្រឹមតែកខ ABC តែប៉ុណ្ណោះមានហ៊ានប្រកាសក្នុងនិកាយប្របត្តិថា អង្គរវត្តជាចៃដីដាក់ធាតុស្ដេចអីនោះទេតែខ្ញុំគិតលេងៗទៅក៏ឃើញថាប្រាសាទដែលព្រះបាទសូរ្យវរ្ម័នខំសាងសង់អស់ពេលពេញមករាជរបស់ព្រះអង្គព្រមទាំងឧទ្ទិសដល់ទេវៈដែលព្រះអង្គជ្រើសរើសថាបើសិនជាទ្រង់សោយទីវង្គតទៅក៏នឹងទៅចយុត្តកើតទៅជាទេវៈអង្គនោះគឺព្រះពិស្ណុ ប្រាសាទនេះមិនមែនជាភ្នូររបស់ព្រះអង្គក៏មិនដឹងហៅថាស្អីទីដែរយើងអាចហៅសំណង់បែបនេះថាជាបូជនីយដ្ឋានជាចេតិយជាភ្នូរខ្មោចជាទីតម្កល់សពឬក៏ជាទីបញ្ចុះអដ្ឋិធាតុក៏បានហើយដើម្បីឲ្យច្បាស់ខ្ញុំក៏បានយកអត្ថបទរបស់ខ្មោចលោកសំបរិនស្ដីពីសំណួរដែលថាហេតុអ្វីបានជាអង្គរវត្តបែរមុខទៅខាងលិចយកមកចាក់ផ្សាយ បាទលោកបានលើកយកហេតុផលជាច្រើនទស្សនៈផ្សេងៗដែលវាគ្មានម្នាក់ៗមានសិទ្ធនឹងបញ្ចេញថាអង្គរតូចគឺជាអ្វីបាទមានតាំងពី
ແນ່ປາຈຣາຈບັນດິດລະຫົດດອລໂລເກງວັນສະດາປະກາດໃຫ້ໂລກມີກຸນນິດມັນເຊົາຊິໂດຍគេໂດຍອ້າຍນີ້ແຕ່ດາຍຶງດັງຈະບາສນົງຄືອົງໂກວັດມັນແມ່ນວັດປະພຸດບາໂດຍດາຍຶງນໍາຄືຫາສັບថ្ងៃນີ້ຫຼາຍອໍໂລນີ້ນີ້ຈິຕິເມໄຕຂ້ອຍສົມສະຫຼົບສັກໄດຕາມພຽບລະງົງຄ້າວຂອງຂ້ອຍຖ້າອົງໂກໂຕດຫຼືອົງໂກວັດຫຼືວິສນຸໂລກຄືຈະແວງຂອງພະວິສນຸ តាមការយល់ឃើញរបស់មេជាងបាទស្ថាបត្យករខ្មែរដែលយើងអាចហៅថាជាពិស្ណុការក៏បានដែលលោកបានរៀបរាប់តុបតែងមានចម្លាក់ឆ្លាក់ស្អីនឹងជាដើមពីភាពអមតៈរបស់ព្រះវិស្ណុក្នុងអវតារជាព្រះអណ្ដើកគូរម៉ានៃវគ្គសមុទ្រទឹកដោះក្រៅពីនេះក៏មានរៀបរាប់ពីឋានទាំង 3 ក្នុងលោកយើងនេះគឺឋានរៈឋានកណ្ដាលឋានសួគ៌សង្គ្រាមនៅគរុក្សេត្រក្នុងសម័យមហាភិរុតរបស់វិស្ណុគឺព្រះក្រឹស្ណៈដែលក្នុងនោះរួមមានការបង្ហាញពីមរណភាពរបស់ភីស្មៈនៅម្ខាងហើយនិងសង្គ្រាមជាងជ័យរបស់ព្របាទសូរ្យវរ្ម័នប្រឆាំងនឹងអរិរាជសត្រូវនៅម្ខាងទៀតបាទ សរុបសេចក្តីទៅអង្គរតូចគឺជាមហាចេតិយ៍របស់ព្រះសូរ្យវរ្ម័នផងនិងជាបណ្ណាល័យដ៏មហិមាបញ្ចុះនៅប្រវត្តិរបស់ព្រះអង្គទាំងជាទេវៈទាំងជាព្រះរាជាបាទបាទវិភាគរបស់ខ្ញុំដោយរាល់តែដងនឹងវាសើស្បែកហើយក៏គ្មានភស្តុតាងអ្វីយកមកអះអាងទាំងអស់ ជាលទ្ធផលនៃការរវើរវាយរបស់មនុស្សមិនបានការម្នាក់ដែលមួយថ្ងៃមួយថ្ងៃរងចាំតែពេលដែលយើងនឹងឃើញថាអាមនុស្សដេរិឆានទាំងឡាយដែលកំពុងតែធ្វើបាបមេដាកម្ពុជាដោយការគ្រប់គ្រងហើយលក់ស្រុកទេសរបស់យើងទៅឲ្យសត្រូវវានឹងវិនាសហេតុហោចអស់តែប៉ុណ្ណោះបាទ អលរនីងជាទីមេត្រីរឿងសហព័ន្ធខ្មែរកម្ពុជាក្រៅមកដល់របត់ផ្លូវសំខាន់មួយនៃប្រវត្តិសាស្ត្រអស់ពេល 3 ថ្ងៃពីថ្ងៃ 13 ដល់ 15 មករាដែលក្រុមសហព័ន្ធខ្មែរកម្ពុជាក្រៅបានបំបែកខ្លួនពីលោកប្រធានថាច់ងុកថាច់នៃគណៈកម្មការនាយកបានធ្វើកិច្ចប្រជុំហើយក៏បញ្ចប់ទៅនាវត្តពុតិកៈខ្មែរ ក្រុង Las Vegas នៃរដ្ឋ Nevada ចំពោះសន្និបាតនៅថ្ងៃចុងក្រោយគឺថ្ងៃអាទិត្យទី 15 មករាដែលចាប់ផ្ដើមពីម៉ោង 9 ព្រឹកក៏មានលោកថាច់សេជាអធិបតីអង្គសន្និបាតបាទគេចាប់ផ្ដើមឡើងដោយរបៀបវិរៈដូចតទៅ 1 គេបើកវេទិកាបំភ្លឺបញ្ហាចោតប្រកាន់ បាទវេទិកាបកស្រាយបំភ្លឺបញ្ហាចោតប្រកាន់មកលើសហព័ន្ធខ្មែរកម្ពុជាក្រោមដោយគណៈកម្មការនីយោនិងក្រុមឧត្តមប្រឹក្សាសម្រាប់សម្រួលកម្មវិធីដោយភិក្ខុនេតសីឡាវត្រឹងថាច់យងនិងលោកថាច់សមីជាអ្នកនាំពាក្យសហព័ន្ធខ្មែរកម្ពុជាក្រោមសំណួររួមរបស់អង្គសន្និបាតគឺសមាជិកសមាជិកានិងអ្នកគ្រប់គ្រងសហព័ន្ធខ្មែរកម្ពុជាក្រោមបានផ្ដោតសំខាន់ ទៅលើបញ្ហាធំៗដែលលោកថាច់ងុកថាច់ប្រធានប្រតិបត្តិសហព័ន្ធខ្មែរកម្ពុជាក្រោមបានចោទទៅលើគណៈកម្មការនាយកទាំង 13 អង្គនឹង រូបដែលបានចុះហត្ថលេខាលើសេចក្តីថ្លែងការណ៍រួមមួយក្នុងកម្មវត្ថុប្រឆាំងនិងជំរុញឲ្យរដ្ឋាភិបាលកុម្មុយនីសយួនគោរពសិទ្ធិជំនឿសាសនានៅប្រទេសវៀតណាមដែលរួមមានអង្គការក្រៅរដ្ឋាភិបាលនិងអង្គការអន្តរជាតិចំនួន 59 องค์การนู้นถ้าบานโจลได้โจเจิงជាមួយនឹងពួកយួនកន្តោកអ្នកដែលឡើងមកបកស្រាយបំភ្លឺបញ្ហាចោតប្រកាន់ទាំងនេះក៏មានលោកត្រឹងម៉ាន់រិនប្រធានផែនការលោកថាច់សេជាប្រធានសភាតំណាងនិងជាអធិបតីសន្និបាតលោកតាវគឹមថងជាឧត្តមទីប្រឹក្សាលោកប្រឹងយ៉ាប់ជាប្រធានរដ្ឋបាលលោកបណ្ឌិតឃូប័រជាឧត្តមទីប្រឹក្សា ដែលជាអាមេរិកាំងពីហាវ៉ៃបាទវេទិកាសំណួរនិងចម្លើយបញ្ចប់នៅម៉ោង 11:30 នាទីព្រឹក 2 របាយការណ៍ប្រចាំឆ្នាំរបស់ប្រធានតំបន់និងសាខានានារួមមានទាំងអស់ 6 សាខាតែប៉ុណ្ណោះទេដែលមកចូលរួមគឺរបាយការណ៍របស់លោកថាច់តងពីតំបន់អាមេរិកខាងលិចលោកត្រឹងសរង
ពីអឺរ៉ុបគឺលោកអញ្ជើញមកពីប្រទេសអ៊ីតាលីលោកតាំងសារៈពីប្រទេសកម្ពុជាលោកសឿនច័ន្ទកុសលពីក្រុងអូឡង់ដូរដ្ឋហ្វ្លរីដាលោកសឿនសរំពីរដ្ឋខូឡូរ៉ាដូហើយនិងលោកត្រឹងស៊ីពីប្រទេសកាណាដារបៀបវារៈទី3ប្រដ័យជគុណសឿងយើងរតនាជាប្រធាននាយកដ្ឋានព័ត៌មាន បានធ្វើបတ်បង្ហាញណែនាំពីការធ្វើបានសមាជិកសហព័ន្ធខ្មែរកម្ពុជាក្រោមឡើងវិញដើម្បីមានសិទ្ធិបោះឆ្នោតជ្រើសរើសគណៈកម្មការនាយកនៅអាណត្តិក្រោយទៀតរបៀបវារៈទី4គឺផែនការប្រចាំឆ្នាំ2017លោកត្រឹងមន្តរិនបានឡើងមកអធិប្បាយហើយមានផែនការរបស់គណៈកម្មាធិការយុវជនសហព័ន្ធខ្មែរកម្ពុជាក្រោមផង បាទរបៀបវារៈទី5គឺសេចក្តីសម្រេចរបស់សន្និបាតលើកនេះបាទហើយខាងក្រោមនេះគឺជាសេចក្តីប្រកាសព័ត៌មានបន្ទាន់បាទគឺនៅខែឧសភាឆ្នាំ2016គណៈកម្មការនាយកបានជ្រើសតាំងលោកថាច់ងុកថាច់ជាប្រធានប្រតិបត្តិសហព័ន្ធខ្មែរកម្ពុជាក្រោមបានន័យថាមានការបោះឆ្នោតកាលពីខែឧសភាឆ្នាំថ្មីបាទ ចាប់ពីពេលនោះមកលោកថាច់ងុកថាច់បានប្រព្រឹត្តល្មើសបំពានលក្ខន្តិកៈនិងក្រមប្រតិបត្តិរបស់សហព័ន្ធជាបន្តបន្ទាប់ក្នុងកិច្ចប្រជុំប្រចាំឆ្នាំ 2016 នៅទីក្រុង Las Vegas ពីថ្ងៃ 13 ខែមករាដល់ថ្ងៃទី 15 មករាគណៈកម្មការនាយកបានពិនិត្យឡើងវិញនៅភស្តុតាងនៃការរំលោភបំពានរបស់លោកថាច់ងុកថាច់និងពន្យល់យ៉ាងច្បាស់ដល់សមាជិកអំពីអ្វីដែល លោកបានរំលោភគណៈកម្មការនាយកបានបោះឆ្នោត13ទល់នឹង1ជាឯកច្ឆន្ទដកហូតសេចក្តីទុកចិត្តពីលោកថាច់ងុកថាច់ពីប្រធានប្រតិបត្តិសហព័ន្ធខ្មែរកម្ពុជាក្រោមពីដំណែងនឹងហើយដកលោកថាច់ងុកថាច់ចេញពីប្រធានគណៈកម្មការប្រតិបត្តិចាប់ពីពេលនេះតទៅលោកថាច់ងុកថាច់ជាសមាជិកគណៈកម្មការនាយកនៅដដែល លោកថាច់មានបច្ចុប្បន្នជាអធិបតីសហព័ន្ធខ្មែរកម្ពុជាក្រោមនិងទទួលភារកិច្ចជាប្រធានប្រតិបត្តិបន្តទៅទៀតចាប់ពីពេលនេះទៅលោកថាច់ងុកថាច់នឹងមិនមានតួនាទីជាផ្លូវការតំណាងឲ្យសហព័ន្ធខ្មែរកម្ពុជាក្រោមទៀតឡើយបាទកិច្ចប្រជុំក៏បានចប់ទៅហើយកាលពីម៉ោង 4កន្លះល្ងាចថ្ងៃអាទិត្យនោះបាទតាមការសង្កេតមើលរូបថតនិងវីដេអូលើ Facebook ឃើញថាមានអ្នកចូលរួមសន្និបាតនេះតាមរូបថតជាក្រុមកាលពីថ្ងៃសៅរ៍ទី 14 មករានឹងឃើញមានទាំងអស់ 56 នាក់នឹងអង្គក្នុងនោះរួមមានលោកសង្ឃគឺបព្វជិត 9 អង្គផងបានដោយសារគេសម្រេចបណ្ដេញលោកប្រធានថាច់ងុកថាច់ពីតំណែងប្រធានប្រតិបត្តិ លែងឲ្យមានតួនាទីជាផ្លូវការតំណាងឲ្យសហព័ន្ធខ្មែរកម្ពុជាក្រោមទៀតហើយនោះខ្ញុំក៏បានសាកសួរចង់ដឹងទស្សនៈរបស់លោកស្ដីពីសន្និបាតនៅ Las Vegas នេះដែលមានសេចក្តីទាំងស្រុងដូចតទៅបាទវិញបន្តិចសួរជម្រាបសួរមិនទៅយ៉ាងណា ចឹងហ្នឹងចាឃើញតាម Facebook ហ្នឹងគេបង្ហោះហ្នឹងណាអូសម្បើមកគេគឺជែកគ្នាគេហ្នឹងចឹងហ្មងហ្នឹងគេគឺគេតាមហ្នឹងទៅពីថ្ងៃមកអត់ទេហ្នឹងគេប្រជុំសម្រាប់សរមិញគេមកអោយសួរអីទៅអត់ទៅចឹងហ្នឹងពួកហ្នឹងសួរស្វែងយឺតអីទីចែកចាំចែកឆ្នាំហ្នឹងហើយដឹងនេះគេសម្រេចចិត្តហ្មង ແຕ່ເບິ່ງມັນເຄີຍສໍາຫຼັບໂຕຈະໃສ່ເດຍັງຫນ້າດໍາເບິ່ງມັນມັນເຈົ້າໂຕຕ້ອງຍ້ອຍຊື່ມສະບາຍຊິມັນຍັງເລື່ອງປຽນນັດຍັງເດຍັງເລື່ອງປະນັດຈັ່ງປາຍກາອີສະດານຜູ້ເສີນໂດຍເຊີນມັນຈະເວີນປະນັດໄຊເລື່ອງຄົບແລ້ວເຄີຍໂຕບໍ່ຮູ້ຈັ່ງອັດບໍ່ຮູ້ຈັ່ງນະບາດເພິ່ນຍັງຕາມເມືອໂຕເຄີຍມັນຊິລາວໄດ້ຫັ້ນໂຕ តែតាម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 តា
ហើយឡើងគេថាឲ្យបានតែ២អាណត្តិអញ្ចឹងណាពី៣អាណត្តិណាគេចង់កំណត់កំណត់ពេលវេលាគេថាឲ្យបានតែ២អាណត្តិអញ្ចឹងណាពី៣អាណត្តិណាគេចង់កំណត់កំណត់ពេលវេលាគេថាឲ្យបានតែ២អាណត្តិអញ្ចឹងណាពី៣អាណត្តិណាគេចង់កំណត់កំណត់ពេលវេលាគេថាឲ្យបានតែ២អាណត្តិអញ្ចឹងណាពី៣អាណត្តិណាគេចង់កំណត់កំណត់ពេលវេលាគេថាឲ្យបានតែ២អាណត្តិអញ្ចឹងណាពី៣អាណត្តិណាគេចង់កំណត់កំណត់ពេលវេលាគេថាឲ្យបានតែ២អាណត្តិអញ្
ចាញ់គេហើយសត្វតែលោឡានមកគេយើងចាញ់គេតែមើលតែពួកឌីម៉ូក្រាត ແລະມັນຖືກຄົບໃຫ້ມັນຕ້ອງຕຕວນີ້ຈະຖ້າຄ້ານມັນມາແຕ່ເຮົາຕ້ອງຄິດຖ້າຄິດກ້ານວ່າຕ້ອງການຍັງການອົດສົມເຕີມເຕີມອັນນີ້ຄືຫມູ່ທີ່ 콘티브ຄົນເລື່ອງໄວ້ກະຖ້າພໍຈະສອບຊ្នាំຍັງອັດມີຕິມາ100ຈາຍເດກິສົມເມືອຍັງອັດອອຍກິເມືອຍັງປັດອັດອອນຖ້າພໍຈັ່ງເດຕຽນແມ່ນຕິມຸຍຕະມຸຍອັນຕົກໃສ່ໂຕຍັງແມ່ນອັນຍາໂຕທີ 2 คือเอาตรงที่นั้นก็อาจมีประเทศนาหรือก็องค์การนั้นที่สนับสนุนนั้นประเทศอะไรก็ประชังซึ่งอาจมีนะมันมีที่ก็ครบนั่นน่ะโครงการสิทธิมนุษย์เรื่องสหกรณ์นครเรื่องยนต์จนเกียรติตามเพราะว่ายังไปจนเกียรติตามยังตะคนจะวยน่ะจนเกียรติจะจับครบก็ต่อมาบ้านใดแม้เรื่องนั้นมันตันจะบ้านเนี่ยเรื่องน่ะแต่ถ้าจูลขังใช้ยูนเสร็จแล้วยูนนั้นมี ยวนเกรัฐบาลยวนเกสําหรับที่สบายที่นั้นถ้าสถิติเรื่องศาสนาเพราะเกิดมาเกิดที่ออสนอสบายกาบิคาดึงจะแค่บับโอเคแค่บับฉันปีปอนดับหมวยนั้นหายผู้ทางผู้ยวนน่ะผู้ฝรั่งที่ทางโนวันตอนที่ 那个说不然要讲哎，这门都不稳定啊！哎，不能给讲哎，快搞，就入我们这门给，但没哎，但没跟着。哎，不，给给他什么？那现在的那他的大约给了，我们都注意跟着，什么？哎，那可能连住门来，我今天在西安，那个这样呢？门门门门不强的，干什么？我是把的约没接呢？还不强的，都跟着的问。 รู้ไหมอันเดียวกันต้องสมัยประธานบาลยวนก็รบสิทธิเนื้อศาสนาโอเคจังก็ต้องเทิดไม่เทิดไม่จะเอ้ยมวยปีไปปูนนั่งเรียนแบบนี้เอาเนื้อมวยจานแต่บางครั้งก็ต้องรอคือต้องรอมนุษย์เอาช่วยองค์การเอาช่วยคอนโทรลสมบัติปากเกินไปอย่างเงี้ยของเงิน ตอนนั้นปู่ยวนนี่ก็ต้องเรากันนะเราปู่อายุมันได้วอลกิรัตอินเตอร์เนชั่นแนลอันนี้ที่เราอินเดียฮอลลุ่มเราไปเต็มแล้ววันนั้นน้องอังกาขึ้นมาเนี่ยเราเรา
សហព័ន្ធខ្មែរកម្ពុជាក្រោមនោះអូខេបាទនៅខាងកបតខាងមន្តាញណារអរងណៃតែបៃចេញជាកបតនៅឯគូជាមួយពួកកបតទីផងហ្នឹងអញ្ចឹងយ៉ាងណាកបសកបសអត់ចូលទេណាកបសអត់ចូលទេអត់ចូលទេអូខេបាទអត់មានទេហើយអញ្ចឹងមកខាងយើងនេះមានតោការទៅញ៉េគេឲ្យយើងទៅបីថ្ងៃមុនទៅក្នុងសម្បត្តិហ្នឹងបទីបតនណាបាទបាទខ្ញុំថាកុំខ្ញុំអត់ទៅញ៉េខ្ញុំអត់ព្រមទៅទេនឹងតាតំប្រោគេមួយមនីនឹងនេះថាអត់អីទេវាមិនធន់ធ្ងន់អីទេបាទមួយចាស់ហើយពីរចាស់បីចាស់យ៉ាងល្អព្រោះណាបីតំដប់តើពីរចាស់ទាំងអស់គ្នាបីតំដប់នោះវាមានស្រាយបីតំដប់នេះនៅនេះក៏វាមាននៅឈ្មោះនៅ EC នោះមួយដល់នៅ15ក៏ពីញ៉េម្នាក់ឯងជាមួយគាត់មួយទៀតចឹងលើទៀតមកបានយកបែករឿងហ្នឹងទៅណាបន្តែបន្តែអាញ៉ាត់ឬក៏សម្បត្តិឬក៏ស្អីហ្នឹងខ្មែរក្រោមនឹងចំណេញនេះនឹងបានផលប្រយោជន៍ទេបើតែយើងផលប្រយោជន៍បែកបាក់គ្នាហ្នឹងចំណេញឯងគេបន្តលោកប្រធានមិនប្រងតែយើងបែកបាក់គ្នាយួនវាមានយួនបែកបាក់គ្នាណាយើងបែកបាក់គ្នានេះគេតែគេរំលាប់យើងបើយើងអត់ដឹងខ្លួនតែយើងរឡាគ្នាទៅយើងទៅស្អាតរបត់កនត្រូលយូរយើងកាប់យើងចាក់គ្នាមួយមួយមកព្រមនោះទៅប្រើទៀតហើយមនុស្សធម៌នេះយូរយូរនោះយើងមនុស្សធម៌ជាមួយតាមមួយរៀងយូរតែនេះរដ្ឋាភិបាលអត់បានសេចក្តីថាអង្គការរបស់យូររបស់រដ្ឋាភិបាលយូរហើយគេឲ្យយើងទៅគ្រប់ត្រូលអញ្ចឹងណាបាទគេឲ្យយើងគ្រប់ត្រូលពួកយួនសេរីនេះឲ្យយើងគ្រប់ត្រូលគេដើម្បីស្ញើសម្បត្តិឲ្យរដ្ឋាភិបាលយួនគោរពសិទ្ធិជំនឿសាសនាអឺមិនមានចឹងសាសនាវាជាសាសនាយើងឧស្សាហ៍ទៅហ្នឹងឃើញពួកវាស្អីវ៉ាហាវកាតូលិកហើយនៅមហាយានកាតូលិកដែរខាងពុទ្ធសាសនាវាមានទៅគាត់ទៅមហាយានបាទយើងឡើងដូចគ្នាដែលរបៀបរកតក៏រកជំនឿសាសនាទៅសូត្រតែអ្នកណាយើងអត់មានតើយើងចំណេញអីសតិចំណេញឥឡូវពងបាយបាក់គ្នាហ្នឹងអូខេឥឡូវបាយបាក់ហើយយើងគិតល្មិចតទៅទៀតអ្នកណាគាត់គិតយ៉ាងណាអូគិតចឹងមិនថាអោយហៅគុំគ្រប់គ្នាកណាដល់អត់មានវាគនប្រអូហៅគុំយើងនឹងរើមួយទៀតយើងនឹងដំណើររបស់ខ្ញុំតែយើងមិនតក្តីទុកចិត្តយើងនឹងរៀបចំគណៈកម្មការដឹកនាំមិនសន្ត្រងតើពួកអនុពលយើងមិនរកវិធីការពួកអនុពលមិនបាត់ទេអូខេនៅពេលណាដែលយើងរកពេលវេលាបានសម្រាប់ឲ្យមកអនុពលហើយបើគេមិនមកគេមិនមកនោះចោលទៅណាតែទៅជួស្រែទៅអញ្ចឹងបានដែលថាយើងបង្កើតគណៈកម្មការថ្មីអញ្ចឹងណាហើយមានមនុស្សនេះយើងមានធនធានមនុស្សល្មមនឹងធ្វើបានទេការងារវាធំដែរយើងមានតើដឹកនាំប្រទេសណាមានចាំបាច់តើទីយើងគប់អីណាយើងមានដល់ថវិកាទទួលមហាទេទទួលទៅទៀតចាំរើសតប្រទេសទៀតរើសលិខិតរើសគិញរើសកោយណាយើងអត់មានណាអូខេរោមនុស្សរបស់គួរសំសម្រាប់តបារឿងតែយើងថវិកាយូរមានរំលោភទៅទៀតខ្វះក្រោមទៅទៀតយើងមនុស្សណាយើងទីមនុស្សវាស្រាប់អស់តែក្នុងអង្គការថាជាជាជំនាញចាំបាច់កែក៏មានយ៉ាងណាមួយតើតកណាវាគ្រប់សិទ្ធិហ្នឹងគ្រប់គ្រាន់ទាំងអស់បានសិទ្ធិមានបងប្អូនហើយណាបានខ្មែរក្រមក្នុងស្រុកមានសិទ្ធិសម្រាប់ជាស្មារតីខ្លួនឯងសម្រាប់ចាំមិនមានកណាយើងសាសនាយើងគ្រប់ពុទ្ធសាសនាយើងបានត្រឹមត្រូវហើយមិនច្បូកច្បល់កណាសិទ្ធិស្ត្រីមានសិទ្ធិគ្រប់គ្រាន់ទៅរៀនប្រសូតវាប្រវត្តិជំនាញផ្ទះក្មេងខ្មែរបានទៅរៀនប្រសូតត្រឹមត្រូវទេតែហ្នឹងបានយើងថាតើយើងមានប្រអងនេះយើងទៅធ្វើយ៉ាងម៉េចវាដូចមនុស្សនៅចំជាតិផ្សេងផ្សេងនៅស្រុកអំបីទៅស្រុកកានាដានៅអីប៉ុណ្ណឹងហើយនៅធ្វើអត់ធានបានបងតរងយើងនេះយើងអត់តមានស្អីផងតែបងផ្លៃជាមួយគេហើយដែលលោកប្រធានថារៀនសូត្រហ្នឹងរៀនស្អីរៀនភាសាយួនឬរៀនភាសាខ្មែរអូរៀនភាសាខ្មែរយើងទៅរៀនសូត្រភាសាយួនណាស់ហើយយើងទៅទីណាចាំទៀតយើងទៅយើងមកមកសិក្សាយើងបាន200ពីទៅមកខ្លួនយើងប្រហែល200ហើយបើសម្រាប់វិជ្ជាទៀត
ແລະຫມໍທີ່ມູນຫາຍໃຫ້ຍັງຄຽນນີ້ຄືຍັງຢູ່ໃນວິທະຍາໄດ້ຍັງປານຍັງຕີບໍ່ຮູ້ອັດມີເລີຍອີ່ນັ້ນນະໂອເຄແມ່ລູກປະເທດນາເຊນາຣິໂອອະກໍມັນພັດຄືບາສັນຊິຈອບສໍາລອງຄືມັນບານເວຄາຍຕໍ່ຈະໃບບັກໃຫ້ບາສັນຈະຄັ້ງນັ້ນຄືເນົາຕາປະກັນບັງກາດສະຫະປັນມັນເກດໄດ້ໃຫ້ຄັ້ງຍັງມີສະຫະປັນໄດ້ມັນມີປີໄດ້ມັນກັນຕະຂ້ອຍໄດ້ຖ້າຂອງການະໄນນັ້ນຄິດ
Okay.
ប្រាប់យកមកធ្វើឲ្យតែមានតើឲ្យទៅលឺឈ្មោះឲ្យទៅស្អីទៅណាប៉ាប៉ាចង់រកហើយបើរឿងទៀតវិញគេថាមានទូឈ្ងន់ណាស់មិនចឹងហើយយល់អត់មានរឿងពីររឿងបីទេអ្នកដែលចង់ធ្វើរឿងពីររឿងបីហើយមិនប្រកាសជានោះវានឹងរីឯងចឹងហើយយើងប្រៀបធៀបថាប្រវត្តិតែមិនដែរជាប្រវត្តិខ្លួនវាដូចជាអំបិលយកទៅលាក់នៅក្នុងបឹងចឹងតែនេះវារីឯងណាចឹងហើយយើងប្រៀបធៀបថាប្រវត្តិតែមិនដែរជាប្រវត្តិខ្លួនវាដូចជាអំបិលយកទៅលាក
ីតើទៅអនាគតអាចនឹងនៅប្រមាណអាណត្តិទៀតឬមិនទៅទៀតតែរឿងខ្ញុំជំរាបចំរឿងតាមលោកក្រាញឬក៏នៅអីហ្នឹងទី1ខ្ញុំធ្វើគឺដោយការអស់ស្មោខ្ញុំអត់មែនទៅសម្លាប់នៅនេះទៅដេញនៅនោះតែរឿងឃោសនាខ្ញុំដើរឃោសនាទេមកដូចបងប្អូនបើចាប់តងគ្នាពីមួយទៅមួយនឹងចាប់តងពីប្រធានសាខាប្រធានសម្បត្តិប្រធាននេះប្រធានលោកខាខាងគេមិនអោយមកគេមិនអោយបោះឆ្នោតធ្វើឲ្យច្បុកច្បល់ក្នុងការបោះឆ្នោតតែប្រឡំត្រឡប់ឆ្នោតអីចឹងខ្ញុំមិនដើរបានធ្វើរឿងអស់នោះទេគេថាបងប្អូនគេត្រឡប់គេធ្វើឃើញនរណាធ្វើការគេបោះឆ្នោតអោយដល់ហើយអានេះគឺតែដល់ក្រុមនោះក្នុងវិធីពជាតបតាយើងត្រូវទៅទទួលស្គាល់រឿងអស់ហ្នឹងរឿងប្រទេសនិយាយបើថាប្របាតែកំណត់បោះឆ្នោតមានតែទីអាណត្តិមាននៅស្រុកអាមេរិកទេដល់កាណាដាចូលបោះបណាទៅនៅកាណាដារដ្ឋត្រីហើយតែចាប់ឆ្នោតហ៎អាចតែចាប់ឆ្នោតទៅចូលឆ្នោតគេមិននិយាយរឿងអាណត្តិទេអាណត្តិគឺសំដៅទៅលើការគ្រប់គ្រងរបស់វាឧបមាទៅខ្ញុំពុកលួយយកលុយទៅនេះទៅខូចខើវិញអូបនោះមិនចាំបាច់ពួរនឹងដេញទេអ្នកស្រុកគេដេញខ្ញុំបានទៅមានប្រដាយអីទៀតមិនដឹងវិញគេយើងមានកិត្តិយសមានមុខអីទៅតំណាងឲ្យខ្មែរក្រោមក៏យើងតំណាងប្ររូបយើងប្រលឹងយើងខ្លួនយើងស្រីស្រាលបែងនឹងប៉ូលែណាខលខួចយើងសួរថាយើងតំណាងឲ្យតាណាទៀតតំណាងតែខ្លួនយើងរូបយើងយើងតំណាងអត់បានយើងចំណែនជំទាជាមួយគេជាមួយឯងនិយាយរឿងបន្តិចអរិញចាត់តកែចាត់តឆ្នៃអាហ្នឹងយើងសួរថាតំណាងឲ្យតាណាទៀតដូចខ្ញុំថាអញ្ចឹងតំណាងតែរូបខ្លួនឯងតំណាងតែចិត្តខ្លួនឯងអត់បានអូខេហ្នឹងយើងសួរថាម៉េចបើយើងយើងជាប្រសាខ្មែរថាបាបចំនរោគមិនតាមបាយជាតិក្រោយនឹងធ្វើខុសគឺចំនរោគនោះពេលបច្ចុប្បន្នចំនរោគគឺថាណាយធ្វើបានជោគជ័យណាយធ្វើហើយធ្វើរកាឈាននេះអាហ្នឹងហៅថាចំនរោគស្លាប់ដោយនៅអត់ផ្នែកហ្នឹងការធ្វើវានៅតែទៅមុខទាំងណាតែរៀបគនត្រូលអាហ្នឹងថាប៉ុនហ្នឹងដែលធ្វើនឹងកថាអីក៏ដោយប្រតិកម្មការគនត្រូលមុននឹងក្រោយក៏ស្ដារពលៀបទៅឯងអូខេអញ្ចឹងក៏បើប៉ុណ្្នឹងចាស់ណាចាំថ្ងៃក្រោយសុខភាពអរលោកនាងមានស្ដាប់ជាទីគោរពរាប់អានពីនេះពីនោះថ្ងៃនេះសូមបញ្ចប់តែត្រឹមនេះចុះរឿងយ៉ាងណាតទៅទៀតសម្រាប់សហព័ន្ធនឹងទុកឲ្យជារឿងរបស់អនាគតជាភពវាសនារបស់ខ្មែរយើងមានស្អីនឹងគេក៏មិនបានបែកបាក់តរហូតតែចាំមើលតទៅតើវានឹងទៅជាយ៉ាងណាទៀត